ស្រក្រន្តិជនជាទីមេត្រីនៅក្នុងលិខិតរបស់នាយកព័ត៌មាន Fresh News ទៅបិណ្ឌលោកស្រីអវណ្ឌិនរលិកាទីការក្រសួងសុខាភិបាលនឹងជាប្រធានគណៈកម្មការចម្ពោះកិច្ចចាក់វ៉ាក់សាំងបង្ការជំងឺកូវីដ -19 ក្របខណ្ឌទូទាំងប្រទេសបានដាក់ចេញនូវសេចក្តីណែនាំចំនួន5ចំណុចទៅអភិបាលរដ្ឋនីមួយៗដើម្បីជំរុញការចាក់វ៉ាក់សាំងដោះជំរញជាពិសេសដោះទី3ជូនប្រជាពលរដ្ឋនៅទូទាំងប្រទេស លោកស្រីអាវ៉ាន់ឌិនរដ្ឋលេខាធិការក្រសួងសុខាភិបាលនឹងជាប្រធានគណៈកម្មការចំពោះកិច្ចចាក់វ៉ាក់សាំងបង្ការជំងឺកូវីដ -19 នៅក្នុងក្របខណ្ឌទូតទាំងប្រទេសនៅថ្ងៃទី28ខែមិថុនាឆ្នាំ2022នេះបានជញិញសេចក្តីជូនដំណឹងមួយទៅកាន់អភិបាលរាជធានីខេត្តទាំងអតលើការងារជំរុញការចាក់វ៉ាក់សាំងបង្ការជំងឺកូវីដ -19 ដុសជំរុញពិសេសដុសទី3ជូនដល់ប្រជាពលរដ្ឋនៅទូទាំងប្រទេស TechnoLinkhat ដែលបានរៀបចំកម្មវិធី Fresh New ទទួលបាននៅថ្ងៃទី28ខែមីធុនាឆ្នាំ2022នេះលោកស្រីអៅវណ្ឌិនបានធ្វើការណែនាំនៃការងារចំនួន5ចំណុចដោយខាងក្រោមទី1ប្រកបភារកិច្ចជាអ្នកពិបាលនៃគណៈអភិបាលរាជធានីខេត្តដែលជាប្រធានអនុគណៈកម្មការចំពោះកិច្ចចាប់បង្រ្កាបបង្ការជំងឺកូវីដ -19 នៅក្នុងក្របខ័ណ្ឌរាជធានីខេត្ត ទួលខុសត្រូវបន្ទោយកចិត្តទុកដាក់និងចាត់ចែងជំរញការចាក់វ៉ាក់សាំងកូវីដ -19 នៅតាមស្រុកក្រុងខណ្ឌឃុំសង្កាត់និងភូមិក្នុងដែនសមត្ថកិច្ចរបស់ខ្លួនដែលធ្វើការគាគោលប្រជាពលរដ្ឋនៃតាមភូមិឃុំនីមួយៗនិងចាត់ចែងពង្រាយក្រុមគ្រូពេទ្យចាក់វ៉ាក់សាំងកូវីដ -19 នៅតាមភូមិឃុំជូនប្រជាពលរដ្ឋឲ្យបានគ្រប់គ្រប់គ្នាទី2រដ្ឋបាលរាជធានីខេត្តត្រូវបន្តពិនិត្យតាមដានជំរញផ្ទៀងផ្ដាត់ នឹងធ្វើបច្ច្បន្នភាពស្ថិរទេប្រជាជនដែលបានចាក់នឹងមិនបានចាក់វ៉ាក់សាំងដូសទី3ជាប្រភេទណាកម្មករកសិករឬក្រុមណានៅក្នុងដែនសមត្ថកិច្ចរបស់ខ្លួនឲ្យបានជាក់លាក់រួចផ្ញើមកកាន់កក19យ៉ាងយូរត្រឹមថ្ងៃសុក្រទី15ខែកក្ដាឆ្នាំ2022 ទី3រដ្ឋបាលរាជធានីខេត្តត្រូវរៀបចំຈັດចែងធ្វើផែនការចាក់វ៉ាក់សាំងកូវីដ -19 ដែលប្អ្អាយលើចំនួនដែលបានធ្វើបច្ចុប្បន្នភាពជាស្ដែងរួចដើមបីຈັດចែងការចុះចាក់ផ្ទាល់ដល់ទីតាំងកំណត់ជាលក្ខដោយពង្រាយក្រុមគ្រូពេទ្យដល់ភូមិឃុំរួមទាំងជំរញការបដិសេ ਵਾ ជាវ៉ាក់សាំងនេះទាំងថ្ងៃសៅរ៍ថ្ងៃអាទិត្យនិងថ្ងៃបុណ្យនានាទី4រដ្ឋបាលរាជធានីខេត្តបន្តយកចិត្តទុកដាក់បំន្ថែមទៀត ន <Nee> <of> <ici> <aniously> ៅក្នុងការចាក់វ៉ាក់សាំង COVID-19 តាមគោលដៅសំខាន់ៗមានដូចជារោងចក្រសហគ្រាសសាឡារៀននិងក្រសួងសេដ្ឋកិច្ចកសិកម្មផ្សារកម្មករសំណង់អ្នកបម្រើតាម phoyiniathan សន្តាគារកម្លាំងកំសាន្តសបាយកម្លាំងស្នាក់នៅនិងកម្លាំងធ្វើការប្រមូល produl ាក់ដោយជំរុញឲ្យមានកិច្ចសហការពីមជ្ឈដ្ឋានទីតាំងទាំងនេះ ទី5បន្តអប់រំប្រជាពលរដ្ឋតាមមូលដ្ឋានឱ្យយល់អំពីសារៈសំខាន់នៃការមកទទួលយកការចាក់វ៉ាក់សាំងដូសជំរំទី3ទី4និងទី5ដើម្បីជំរុញការងារចាក់វ៉ាក់សាំងកូវីដ -19 ឱ្យមានគណនីឡើងបន្តរដ្ឋាភិបាលភាពសាមអរបកុលនិងភាពសាមអររបស់សហគមន៍ឱ្យបានរឹងមាំធានានិរន្តរភាពនៃការបើកដំណើរការសេដ្ឋកិច្ចនិងសង្គមជាតិនៅក្នុងការរស់នៅតាមបែបប្រក្រតីពីថ្មី